មិនទាន់ចប់នោះទេមុននេះលោកជំទាវត្រីដាណា បាន post status យ៉ាងវែងហើយបានបញ្ជាក់ថាมันអាចធ្វើតាមការណែនាំរបស់លោកពូផែងវណ្ណៈដែលថាឲ្យគាត់ទៅចងកឬក៏គាត់ទៅរត់ចូលឡានទៅបើចង់ស្លាប់ចាឥឡូវហ្នឹងគឺគាត់ចេញ status យ៉ាងវែងមួយបងប្អូនណាមុននឹងចូលទៅដល់ status របស់លោកជំទាវត្រីដាណាបងប្អូនកុំភ្លេច subscribe channel របស់បងចយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តបន្ទាប់អញ្ចឹងយើងចូលទៅលម្អិតទាំងអស់គ្នាតែម្ដងបងប្អូនមានស្គាល់ពេទ្យណាមានទទួលបរិច្ចាគសរីរាង្គទេខ្ញុំចង់បរិច្ចាគសរីរាង្គរបស់ខ្ញុំជូនដោយសារបើសិនជាខ្ញុំធ្វើការសម្រាប់ខ្លួនតាមដែលលោកពូផែងវណ្ណៈណែនាំខ្ញុំគិតថាมันមានប្រយោជន៍អ្វីដល់សង្គមទេដូច្នេះខ្ញុំចង់ឲ្យការស្លាប់របស់ខ្ញុំមានប្រយោជន៍ចំពោះបងប្អូនខ្មែររបស់យើងដោយកន្លងមកខ្ញុំបានលះបង់ច្រើនចំពោះសង្គមមួយនេះទោះខ្ញុំមិនទទួលបានការសរសើរនិងលើកទឹកចិត្តពីអ្នកណាក៏ដោយប៉ុន្តែខ្ញុំនៅតែបន្តធ្វើគ្រប់សកម្មភាពមិនថាចុះផ្ទាល់ឬតាមបុគ្គលិកនោះទេប៉ុន្តែពេលនេះគឺខ្ញុំទៅមុខលែងរួចហើយខ្ញុំបាក់ទឹកចិត្តជាខ្លាំងដោយហេតុថាខ្ញុំលែងមានតម្លៃចំពោះបងប្អូនខ្មែរទៀតហើយខ្ញុំធ្វើអ្វីក៏ខ្ញុំខុសខ្ញុំមិនបានធ្វើក៏ខ្ញុំខុសដូចនេះផែនដីនេះគឺលែងត្រូវការឈ្មោះត្រីដាណាទៀតហើយខ្ញុំសូមជ្រើសរើសយកសេចក្តីស្លាប់ប៉ុន្តែសូមស្លាប់ឲ្យមានន័យនិងសូមស្លាប់ដោយការបូជាចំពោះបងប្អូនខ្មែរកែវភ្នែកថ្លើមក្រលៀនក្រពះពោះវៀនសរីរាង្គកន្លែងណាដែលនៅល្អខ្ញុំនឹងបរិច្ចាគឲ្យបងប្អូនដែលគាត់កំពុងតែត្រូវការតាមពិតខ្ញុំមិនចង់ផុសទេប៉ុន្តែដោយសារតែខ្ញុំសួរទៅខាងពេទ្យប៉ុន្មានអ្នកដែរហើយនិងអ្នកដែលនៅជុំវិញខ្លួនប៉ុន្តែខ្ញុំគឺមិនបានទទួលចម្លើយនោះទេគ្មានអ្នកណាប្រាប់ថាកន្លែងណាដែលមានបរិច្ចាគនោះទេខ្ញុំចង់ដឹងថានៅក្នុងស្រុកខ្មែរនេះមានដែរឬទេខ្ញុំចង់បរិច្ចាគជូនបងប្អូននេះគឺជា status របស់លោកជំទាវត្រីដាណាចាដែលបានបញ្ជាក់ថាខ្លួនមិនអាចធ្វើតាមការណែនាំរបស់លោកពូផៃវណ្ណៈថាទៅចងកទៅឬក៏ទៅរត់ចូលឡានទៅបើសិនជាចង់ស្លាប់ណាចាអញ្ចឹងគឺគាត់ចង់ស្លាប់ដោយបានជួយប្រយោជន៍ដល់ចាអ្នកដែលកំពុងតែចង់រស់បន្តទៀតគាត់ចង់បរិច្ចាគសរីរាង្គរបស់គាត់អត់ដឹងថាតើពេទ្យណាមានទទួលចាសរីរាង្គដើម្បីចាយកទៅប្រើប្រាស់បន្តទៅកាន់អ្នកដែលគាត់កំពុងតែមានជំងឺហើយត្រូវការសរីរាង្គណាមួយដើម្បីអាចបន្តជីវិតបានទៀតអញ្ចឹងណាបងប្អូនណាអញ្ចឹងសបញ្ជាក់ឲ្យឃើញថាផ្លូវចិត្តរបស់លោកជំទាវត្រីណាគឺទទួលរងនឹងការប៉ះទង្គិចខ្លាំងមែនតែនតែម្ដងលើកនេះដោយបងស្រីរបស់គាត់ចាលោកស្រីត្រីសុផានិតដែលគាត់បានទៅមើលប្អូនដល់បន្ទប់ឃើញសភាពប្អូនឡើងទម្រង់មនុស្សបាក់ទឹកចិត្តណាបងប្អូនទម្រង់មនុស្សបាក់ទឹកចិត្តធ្វើឲ្យគាត់ទទួលយកអត់បានហើយគាត់បានចេញ live ទៀតលោកស្រីត្រីសុផានិតគាត់បានចេញ live និយាយទៅបុគ្គលដែលកាន់តែនិយាយបំបាក់ទឹកចិត្តប្អូនស្រីរបស់គាត់ទៀតគ្នាកំពុងតែបាក់ទឹកចិត្តចង់ស្លាប់បែរជាมันមានការលើកទឹកចិត្តទៅជារុញឲ្យស្លាប់ថែមអីចឹងណាបងប្អូនណាចាអញ្ចឹងនេះគឺជាសារបន្ទាប់របស់លោកជំទាវត្រីណាបងប្អូនស្ដាប់ដោយការពិចារណាហើយមានអីចង់ចូលរួមអាច comment បានហើយបើសិនជាការពំនាំព័ត៌មានបងបងចយមានអីខុសឆ្គងត្រង់កន្លែងណាក៏សូមអភ័យទោសទៅកាន់បងប្អូនផងបងប្អូនណាចានាងខ្ញុំក៏សូមបញ្ចប់សូមគោរពលាបើសិនជាមានអីថ្មីបងចយនឹងធ្វើការ update ជូនជាបន្តបន្ទាប់សូមអរគុណ។